បាទសូមគោរពជំរាបសួរទៅកាន់ប្រូដល់គ្នាយើងមើលតឡមកកាន់វីដេអូថ្មីនៅក្នុង channel Like K ម្ដងទៅនៅក្នុង game ដែលជាហ្គេមនោះគឺបាញ់តាស៊ូមប៊ីហើយនឹងអ្នកដែល player ផ្សេងៗដូចជា PUBG ឬ Rule ដែរហ្នឹងហើយគឺនិយាយទៅលក្ខណៈ Battle Royale ដូចគ្នាអ្នកនរអាចធ្វើការ download free បានហ្នឹងហើយហើយបើសិនជាចូលចិត្តនៅវីដេអូនេះកុំភ្លេចជួយចុច Like អ្នកមួយជួយ comment ខាងក្រោមបើសិនជាមានវីដេអូផ្សេងៗមិនដែរហ្នឹងហើយហើយបើសិនជាអ្នកមកថ្មីកុំភ្លេចចុចប៊ូតុង Subscribe ដាក់រូបកណ្ដឹងផងដើម្បីទទួលបាននៅវីដេអូប្រចាំថ្ងៃតាក់ទងនឹង game ដែលផ្សេងៗឬតាក់ទងនឹងថ្មីមកដែរទេអូខេឥឡូវយើងនឹងចាប់ដើមលេងតែម្ដងបាទកុំឲ្យខាតពេលយូរខ្ញុំឃើញគេលេងនៅក្នុង YouTube ប៉ុន្តែខ្ញុំសាក់ download យកមកលេងសាក់ដែរមិនដែរហ្នឹងហើយអូខេអូខេនេះគឺជាកភ្លើងចោមខប់ស្រីចំយាយយាយយាយនិយាយទៅគឺអាចឡើងបានគ្រប់កន្លែងមិនបាច់ចាំហក់ឯងបាទយាខប់ស្រីតែម្ដងបាទហ្នឹងហើយនិយាយទៅគឺថាទុនទីរបស់យើងគឺថាបាញ់ zombie តែម្ដងបាទតែនេះដូចស្តៀងនិយាយទៅ survival លក្ខណៈ survival របស់នេះអាចឬអាវុធឬអីបានអញ្ចឹងដូច PUBG ដូចចឹងដែរហ្នឹងតែគាត់ថាវាអ្វីដែលសំខាន់គឺថាបាញ់ zombie តែម្ដងបាទអញ្ចឹងអ្នកនរអាចធ្វើការ download បានហ្នឹងហើយគឺនៅក្នុងដែលចង់មកគេនេះនៅក្នុង Play Store របស់នេះអាចមាននេះគ្នាហ្នឹងហើយអីគេមើលអូខេអត់ជួលទេអត់ជួលទេអានេះយើងអាចកាន់ដបងបានហ្នឹងហើយហឺចោមអីវាយរៀងធ្ងន់ណាស់បងប្អូនអូខេឲ្យចូលដល់ setting ទីសិនបាទជឿមើល graphic ទីសិនបាទកន្លែង graphic យើងដាក់ smooth ទេតាហ្នឹងហើយប៉ុណ្ណឹងអីចាចំនេះលើសលេងអីមិញអានេះយើងអាចនិយាយគ្នាបានបងប្អូនឥឡូវខ្ញុំសុំបើសលេងពួកគាត់ចេញតែម្ដងពួកអីអ្នកជួលលេងសាក់ចិនសុខសាន្តមកអូខេ消灭了。OK, ឥឡូវយើងទៅកន្លែងគ្នាយើងសិនអូកន្លែងនេះគេឲ្យយើងទៅយកអីវិញអីអីវិញប្រហែលជាគេទៅយកឲ្យយើងទៅយកអីមួយទេតាមើលឥឡូវយើងរត់ទៅសិនបាទចាស់ស៊ូមប៊ីតាយ៉ាងាប់រោចំច្រើនមែនច្រើនណាស់អឺអឺអូខេណាស់រោនេះទៅវាក្បាលទេបាទអូខេចាំនេះរត់មកអានេះរត់មកចឹងបងមិនខ្លាចទេវិញអីយ៉ាតោះខ្លាំងខ្លាំងវិញនេះថាជំស៊ុំប៊ីឌីប៉កខៀវខៀវអានោះសាយើងដោបានដែរតាមើលអូខេយើងស៊ីបានប៉ុន្មានខៀលហើយតាមើលច្រើនដែរមិញមកប្រៅមិញហើយហ្គេមនេះមានទំហំត្រឹមតែ500មេហ្គាបៃតទេនៅថ្ងៃនេះហើយវាចេញជាផ្លូវការជាឧបសគ្គនៅក្នុង Play Store ហើយអញ្ចឹងយើងអាចធ្វើការ download បានដោយ free អញ្ចឹងណាអត់ប្របាក់ទេបងប្អូននេះបើសិនជាចង់ download ចាំដាក់ link download ទៅបានដែរឬក៏ខ្ញុំអាចដាក់ជាឈ្មោះអញ្ចឹងពួកខ្ញុំអត់ចង់សូវដាក់ link ហ្មងបងប្អូនអស្ចារ្យមែនទែនចាំហើយអីមកស្អី bro អីចាអានេះអាចលេង TPP បានបងប្អូនលេងឃើញរូបចុះតមកចុះអឺអស់គ្រាប់បាន300ដបងតាហើយមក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 ទៅភ្លើងឲ្យអស់គ្រាប់ឯអូនហែមនឹងឈុំម៉ៃមួយជើងមួយជើងមកមកមកដបងប៉ើងបាទមកដបងប៉ើង100បាទមកលេងសោចអីតែឥឡូវយើងទៅសញ្ញាទៅបាទយកភ្លើងយកភ្លើងសិនភ្លើងសិនអឺតែយើងមិនគេ
ធ្វើតែអត់អាចជួបបានទេយកនេះប្រចាំឡានឡានជិះការជិះការទេចោលនេះហក់សាហាវវិញអីចាចាំអក្របបានអក្របនៅតាដាក់ក្របសិនណាអូខេនេះដាក់ក្របសិនប្រូប្រញាប់មកណាមកហើយមកហើយមកតងប់នេះអូនអូខេឥឡូវយើងស៊ូមីច្រើនមែនទេអ្នកនរនេះរត់អត់តាន់ទេអ្នកតាមមើលអូយដល់កហើយក៏ភ្លើងខ្ញុំអស់ក្របទៀតសាមមិនដល់អេឡានមួយតំណងសមាជិកកើតជាកើតផងអូខេរៀងភ្លឺវិញដល់រៀងភ្លឺវិញរៀងភ្លឺវិញហើយបាទអាយ៉ាមកទេប្រូយោអាយ៉ាចំមើលអាវស្អាតក្រសេចំអស់គ្រប់អ่ะអីនេះសាមដល់អូខេឥឡូវយើងទៅតោះវាមួយទេបាទទៅតោះវាមួយទេវាខ្វាច់ខ្ញៅសបើមកបាទអូខេឥឡូវយើងរត់ទៅយកអីវ៉ាន់យើងសិនអីយកអីវ៉ាន់ទៅយកកំភ្លើងយើងអ្នកនរនេះនិយាយរត់ទៅខុសបាទហើយជួយគ្នាយើងសាំហ្នឹងអត់មានមកជួយមកអីចឹងអឺនៅកន្លែងលោះណាអីយ៉ាបោះយកអីខាងហ្នឹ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 ងអូខេអូអានោះអូអានោះយកកំភ្លើងអូខេបានដាក់បងអីតែឈាមខ្ញុំដាក់អត់អត់មកតបអត់ឈាមហ្នឹងចុះចុះនេះសពាក់មួយសុខភាពវិញគីឡូជាងឯងទៀតឯងរស់មួយមួយពាក់អំបានផងដល់កោរដល់ហើយយើងយកឆ្នាំនេះឆ្នាំមិនដឹងភេជ្ជៈមិនដឹងមកយកសិនអេប្រូគុំខ្លាំងពេកមើលមកដាក់ឈាមសិនមកឥឡូវយើងរកឡើងមកនេះ7យើងអាចប្រើ7បានបំភ្លឺបានទៀតខប់សេរីអីចាមកវាក្រោយបែរហើយអ៊ីអាងប់តឡោអត់កើតទេយើតែអញ្ចឹងអញ្ចឹងអីវ៉ាន់អ្នកនរនេះយ៉ាប់បែរហើយអឺโอเคครับพอล่ะยังบังจังงบอ๊ะบ่าหมออุ่นมามาหมออ๊ะทั้งอ๊ะนูอะตุกเอาเด้แต่สําคัญชีวิตญูก็ชิดอ๊ะเด้ว้าวอะสกบคนมันอื้อคนใบนี่โอ้ว่ารู้อ่ะเอาบ่อยู่ชิดไอ้แล้วสกบไปแล้วสกบไปมีเด็ดចប់ហើយស្កប់ចុះស្កប់ឡើងបិះងាប់មិញបោះយោអូខេឥឡូវយើងទៅមើលគ្នាយើងសិនបាទនេះយើងនៅឆ្ងាយសបើមកខ្ញុំដាក់ឈាមទៅណានេះកន្លែងដាក់ឈាមខ្ញុំចង់វល់ហើយអ្នកនរចំឡារួយរួយមែនមើលសូបួមមើលបាទអូខេលយតាហ្គេមនេះលយអ្នកនរលយខ្លាំងណាស់តាលយប្លែកមកសង្ឃឹមតានេះជួយចិត្តចឹងហើយកុំភ្លេចជួយជីឡៃម្នាក់មួយបាទយើង
ខាង player មួយយើងហ្នឹងវាស្អាតទៀតហីមិនមែនទេអូខេឥឡូវយើងរកកន្លែងណាអូនេះកន្លែងដាក់ឈាមនៅប៉ាន់ណាប៉ាន់ណៃមើលជួយប្រូអូខេវ៉ាវដាក់ពេញបឹបតែម្ដងមិនគប់ឲ្យមើលណែណែតែមើលទៅគាត់រស់ដែរអូនអានេះរស់ឲ្យទេចាំអស់គ្រាប់បានអឺចាំខ្ញុំត្រូវគ្រាប់ណាទៀតទៅអឺកាត់កន្លែងក្រោកភ្លើងនោះណាអូនោះអូឆ្ងាយដែរណាអញ្ចឹងគឺថាពេលដែលយើងអស់ក្រកកភ្លើងគឺយើងត្រូវតែទៅយកក្រកកភ្លើងនៅកន្លែងដែលក៏ប៉ុន្តែខ្ញុំមកដឹងថាវាដូចផាប់ជីទីក្រូលអត់ទេបើរួលពីផាប់ជីអ្នកនរអស់នេះប្រហែលជាដឹងហើយថាក្រកកភ្លើងវាបានទៅណាវិញអញ្ចឹងចំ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 រស់ងាប់ញល់ហើយមិនតែហ្គេមមួយនេះគឺចាំតែបិទទៅបានអូបាក់បានឯងងាប់ញល់ហើយងាប់ញល់ហើយអាកាសឯងក្រកកភ្លើងនៅក្រោយមុខឯងអាកាសឯងចេះតែខ្វាចឯងរបស់យូអយោហើយអឺជួបទៀតហើយអាសាយអាយ៉ាឡើងហើយយកក្រកភ្លើងសិនបាទអូខេយ៉ាអាយ៉ាចុះចុះអានេះមនុស្សផ្លេចយកមកអានេះអឺអឺមកយកកែរត់ចេះអស់កោកភ្លើងណាចាំមិនដែរមកយកបាច់បាញ់យូរមិនស្មានតើមានធីមគេសេមានដែរបោះយូរហើយអាចេញមកអូនអឺយ៉ានេះចាំពីមេវិញដល់ណាបាទអេអូណាមកណាមកណាមកឡានតាមវិញទៅវល់មុខទីណាស់ហ្នឹងជាស្រ័យហ្នឹងហើយកណ្ដាប់លឿនហ្នឹងអូសិលីខោណាស់ការីអាកបុកមួយពាក់ទៅបានកបុកមួយពាក់អើយដល់កមកចាំអូខេវាយ៉ាមកកប៉ុងសិនបាទកូនស្វឹងអូខេខោសិលីមកយ៉ានេះស្ងាត់ហើយយកទៀតហើយដល់នេះយកទៀតហើយយកទៀតហើយហើយដូចយ៉ាងណាយ៉ាងហីគេបាទដល់កមកអូខេអាយ៉ាយ៉ានេះពាក់មួយចរអូងាប់ហើយអ៊ីអ៊ីចូលមកបាញ់ហើយហប់ស្រីក៏ផ្លើងគេមិនត្រង់ណាគេឯងលុយអូយតាមមិនត្រង់មិនកបាត់ហ្នឹងតាមមើលមានតែកបាត់ហ្នឹងហើយបាទចូលមកអូនខ្ញុំទៅមកអូខេឥឡូវយើងធ្វើវិយាមកកំប៉ុងសិនបាទអូយប់យើងប្រាប់7អូមាន7ហ៎លុយខប់ស្រីអត់ពើមិនដឹងខ្មោចណាវិញស៊ូមីចេញមកអូនអីស្អីលុយម្លេះ
ខាំមែនអត់ចង់ងាប់ទេបោជិង出现了អូខេយើងនិយាយអត់ទៀតមកចាំមិញក្លែងទៅបាទតាមកំណត់ក៏ខ្ញុំនិយាយបងបានតាមយោអូមកនេះមកអត់ហ៊ឹមយើងត្រូវទៅចាំតាទៀតផ្លូវចឹងណាគេក៏ផ្លូវយឺនៅណាក្នុងនេះក្នុងបន្ទប់នេះអត់មានអូខេអឺ DM 被我消滅了មកយោអត់មិញអត់មិញគ្នាគេមិញអូទៅទៅផ្លូវមួយទៅបាទមើលត្រានេះមួយមើលវាអស់ប្រហែលលុយបាទហ្នឹងហប់សេរីរីរីតាមអូនចូលមកបើទៅទៀតហប់សេរីតាមរំទីតាញូរៀងសោយភ្លើងអើនេះអញ្ចឹងវារៀងមើលទៅវាអត់ទៅស្មូតហ្មងណានិយាយទៅវាទៅស្មូតហ្មងទេវារៀងសោយភ្លើងវាពិបាកដែរលយប្រូលយខប់ខប់មិនហើយឥឡូវគឺថាលទ្ធផលគឺថាមិនដឹងណាឈ្នះណាចាញ់ទេបាទហើយខ្ញុំក៏ដឹងថាខ្លួនឯងបានរានខៀវទេមើលកន្លែងណាទៀតវល់ហើយហើយយើងអាចដាក់ TVP បាននេះវាអាចកាន់វាបានហើយតាមទៅចិត្តរបស់យើងនិយាយទៅហ្គេមនេះមួយយ៉ាងហ្នឹងតែខ្ញុំចង់ប្រើជើងជាងចង់ជិះខ្លាំងមែនអឺអាបោះចូលចឹងតែអីរ៉េអេមអីក៏ហៅវិញអឺប៊ីងាប់មិញហើយខ្ញុំមើលក៏ភ្លើងមិនអត់មានគ្រាប់ហ្នឹងចាតែកាន់ដែរគេឡើងចាត់ការតាណាមួយបាទចុះនេះខ្លាំងម្ល៉េះខ្លាំងខ្លោចចឹងណាប្រូតែហើយឥឡូវខ្ញុំឈាមខ្ញុំគេចិត្តអស់ដែរបាទចង់ទៅងប់ឥឡូវហ្នឹងហើយងប់ឥឡូវតែមកបាទមិនរស់ទេបាទព្រោះវគ្គនេះគឺសាក់លបងហើយអញ្ចឹងឥឡូវនេះអាចធ្វើការទាញយកនៅក្នុង Play Store បានមកខ្ញុំចង់លេងអញ្ចឹងអូខេឥឡូវយើងយកគ្រាប់ភ្លើងសិនបាទអូខេនេះបាញ់ហើយទៀតអូអូ player player បាញ់យើងបាញ់យើងបាញ់គេហ្នឹងមកហើយមកស្អីប្រូលោយទេប្រូសាក់បតទេណាតាមមើលអេអ្នកទៅចូលលេងមួយខ្ញុំ player មួយខ្ញុំហ្នឹងគឺមានបតទេណានិយាយគ្នាពីតាំងពីគេនិយាយចិនពីឆើអ្នកលេងហ្នឹងហើយចិនច្រើនជាងអញ្ចឹងចូលមកគូលគឺមែនទេ救援基地的区域已经更新到了地图上ចូលមកស្គប់លោកមកចូលមកអូនមកកន្លែងណាក៏អត់ទេណាជឿបងចូលមកអីស្លាប់លោកយ៉ាងដល់លោកអីមកមកទៀតដល់កមកដល់នេះ
ចាំថានេះគឺជាលបងបាទថាទៅបងហ្នឹងគឺថាឈឹងមកអ៊ីអ៊ីចាំមានរយៈទៀតមានរយៈយ៉ារូនមកប្រូអូខេគឺថាយើងស្លាប់បានជោគជ័យរបស់នេះហ្នឹងយើងស្លាប់បានជោគជ័យនឹងហើយវីដេអូនេះអរគុណអ្នកនរគ្នាបានទស្សនារហូតដល់ចប់ហើយកុំភ្លេចជួយជួយ like ជួយ share មួយហើយជួយ comment នៅខាងក្រោមមកសិនជំរាបទីរបស់ពួកគេហើយជួយចុចប៊ូតុង subscribe ក្នុង channel like ឲ្យខ្ញុំដើម្បីទទួលបាននូវវីដេអូ game ថ្មីៗប្រចាំថ្ងៃទៀតអរគុណសម្រាប់ការទស្សនាសូមអរគុណសូមគោរពនិងជម្រាបលា